សាវត្ថីនិទានំទេនខោបនសមយេនចាបកយាវិគោឧបធេនកចន្តោបធេនកចន្តោសធម្មទេសន្តិពេណឧបធេនកចន្តោបធេនកចន្តោសអគិលនសធម្មទេសិសាមេតិសិក្ខាករនិយាណឧបធេនកចន្តេនបធេនកចន្តោសអគិលនសធម្មទេសិតពុយោអនតរិយំបដិច្ចឧបធេនកចន្តោបធេនកចន្តសអគ្គលនសធម្មង្គេសិតិអបតិទុគដសអនបតិអសញ្ជិជ្ជអសតិយាអជានន្តសគ្គលនសអវទិសោឧបតកសអតិកម្មកសាតិសាវថេនិទានសម័យនោះឯងពួកចាបកេវិខុដល់ក្រៅផ្លូវសំដែងធម៌ដល់មនុស្សគ្មានជំងឺសំដែងធម៌ដល់មនុស្សដល់តាមផ្លូវឡាទ្រង់ត្រាស់ថាវិខុក៏បីធ្វើសេចក្តីសិក្សាថាអាត្មាអញនឹងមិនដល់ក្រៅផ្លូវសំដែងធម៌ដល់មនុស្សគ្មានជំងឺដល់តាមផ្លូវភិក្ខុមិនត្រូវដើរក្រៅផ្លូវសំដែងធម៌ដល់មនុស្សគ្មានជំងឺដើរតាមផ្លូវទេភិក្ខុណាអាស្រ័យសេចក្តីមិនអើពើហើយដើរក្រៅផ្លូវសំដែងធម៌ដល់មនុស្សគ្មានជំងឺដើរតាមផ្លូវត្រូវអបាទុគតវិរៈដែលមិនត្រូវអបាទក្នុងសិក្ខាបទនេះមាន7យ៉ាងគឺភិក្ខុមិនខ្លែងមួយភិក្ខុមិនមានស្មារតីមួយភិក្ខុមិនដឹងខ្លួនមួយភិក្ខុមានជំងឺមួយភិក្ខុមានសេចក្តីអន្តរាយមួយភិក្ខុឈួតមួយនិងភិក្ខុដើមបញ្ញត្តិមួយ